តួនាទីរបស់ភិក្ខុសង្ឃមាននៅខំរៀនធម៌ដើម្បីតបស្នងទៅគុណរបស់ញាតិញោមដែលបានទំនុកបម្រុងមានតែខំសិក្សាធម៌រៀនធម៌បដិបត្តិធម៌ឲ្យសមគួរជាស្រែបន់ព្រោះព្រះសម្មាសម្ពុទ្ធសម្ដែងថាភិក្ខុសង្ឃនេះជាបញ្ញខេតដ៏ប្រសើរបញ្ញខេតតាំងលោកាសៈជាបញ្ញខេតដ៏ប្រសើររបស់សត្វលោកមនុស្សក៏នាំគ្នាគោរពបូជាថ្វាយបង្គំនិងបូជាដល់ព្រះសង្ឃទេវតាក៏គោរពបូជាដល់ព្រះសង្ឃអញ្ចឹងព្រះសង្ឃដែលបានទទួលចង្ហាន់របស់ញាតិញោមហើយគួរតែបានសិក្សាបានល្អហើយស្រែដល់ល្អព្រះសម្មាសម្ពុទ្ធសម្ដែងថាស្រែដល់ល្អតើតើស្រែប្រកបដោយអង្គ8ទៅហៅថាជាស្រែល្អហើយព្រះអង្គប្រៀបជាមួយស្រែល្អក៏8យ៉ាងដែរតកតងជាមួយនឹងណាស្រែនឹងមិនទួលស្រែនឹងមានទឹកមិនលិចស្រែនឹងមិនមានគ្រោះស្រែនឹងនឹងគល់មុតបានជ្រៅជាដើមព្រះអង្គលើកមកស្រែទាំងអស់ហ្នឹងគឺនាំឲ្យបុគ្គលដែលធ្វើស្រែហ្នឹងជនអ្នកធ្វើស្រែដាក់ពូជទៅក្នុងស្រែហ្នឹងបានផលច្រើនយ៉ាងណាពូជដែលញាតិញោមខំលះកាត់ឥឡូវហ្នឹងសេដ្ឋកិច្ចក៏ដូចថាញាតិញោមខ្លះត្អូញអាត្មាក៏មិនដឹងដែរលើញាតិញោមក៏ត្អូញពិបាកណាលោកម្ចាស់រស់ស៊ីឥឡូវមិនសូវដាច់អីលក់ដូរអីមិនសូវមានដូចមុនអញ្ចឹងមែនទេញោមរៀងបាក់ជាងមុនខ្លះហ្នឹងមែនទេហ្នឹងហើយប៉ុន្តែលំបាកតែសេដ្ឋកិច្ចតែសទ្ធាធ្លាក់ចុះហើយញោមសទ្ធាកំឲ្យធ្លាក់ចុះមានតិចព្រះសម្មាសម្ពុទ្ធថាមានតិចគួរធ្វើតាមតិចមានច្រើនគួរធ្វើតាមច្រើនតែដែលថាមានហើយមិនធ្វើបងថាអត់គួរទេអញ្ចឹងបនមែនតាល់តែអស់លុយច្រើនទេកុំពាក្យខ្មែរថាកុំប្រឹងជុះតាមដំរីពាក្យថាកុំប្រឹងជុះតាមដំរីមែនឃើញគេចូលច្រើនចូលច្រើនដែរពីមុនធ្លាប់ចូលប៉ុណ្ណឹងឥឡូវហ្នឹងវិញពីមុនមកធ្លាប់ចូលប្រមាណលើសហ្នឹងក៏ដោយតែឥឡូវនេះបើសិនញោមអត់មានលទ្ធភាពដល់ហ្នឹងមិនបាច់ប្រឹងឲ្យដូចឆ្នាំមុននេះឆ្នាំនេះមានលទ្ធភាពប៉ុណ្ណាញោមធ្វើប៉ុណ្ណឹងពួតធ្វើបន់អត់មានបង្ខំអត់មានផ្គប់ចិត្តណាអត់មានដើម្បីឲ្យអ្នកណាសរសើរថាយើងធ្វើបន់ច្រើនទេហ្នឹងហើយញាតិញោមមានលទ្ធភាពប៉ុណ្ណាញោមធ្វើប៉ុណ្ណឹងបនមិនមែនវាស់ទៅលើលុយទេញាតិញោមប្រសិនបើយើងគិតថាតើតែមានច្រើនបានយើងធ្វើបនកើតអញ្ចឹងបននេះមានលទ្ធភាពចំពោះតែអ្នកមាននេះអ្នកក្រធ្វើបនអត់កើតទេមែនទេញោមដូច្នេះយើងអត់អាចវាស់បនទៅលើលុយទេអត់វាស់បនទៅលើលុយទេចិត្តលោភមិនញោមណាស់នឹងមកពីយើងតាមកពីយើងលោភឲ្យចិត្តលោភនឹងលោភៈតាមានបនណាហ្នឹងហើយចង់បានច្រើនហើយមហូបក៏ដូចគ្នាដែរញោមມັນសំខាន់តែច្រើនទេជួនកាលធ្វើច្រើនលោកឆាន់បានច្រើនទៀតធ្វើតែណាឆ្ងាញ់បានទេទៅឆ្ងាញ់ឲ្យតិចតែមួយមុខក៏បានពីរមុខក៏បានដូចម្សិលមិញអាត្មាឃើញ3មុខអាត្មាឆាន់តែមួយមុខឯង
ឆានត្រីអាំងទៅចង្កាល3មុខឆានតែ1មុខក៏មានដែរចង្កាលដាក់4 5មុខប៉ុន្តែសម្ហូបឆានអត់សូវកើតអញ្ចឹងក៏អស់តែលុយច្រើនហ្នឹងឯងណាអញ្ចឹងតិចចុះប៉ុន្តែលោកអាចឆានកើតមែនអាត្មាកំងឲ្យឆ្ងាញ់ឆ្ងាញ់ណាអាត្មាក៏ឧទាហរណ៍ថាតិចមែនប៉ុន្តែលោកអាចឆានកើតប៉ុណ្ណឹងគឺសំគួរឲ្យមិនចាំបាច់គិតថាតើល្អតើ3 4 5មុខគឺតាមលទ្ធភាពរបស់ញោមដែលអាចធ្វើទៅបានយើងធ្វើបន់ដើម្បីឲ្យបានសេចក្តីសុខផ្លូវចិត្តយើងមកធ្វើបន់មែនទេញោមឲ្យបានសេចក្តីសុខផ្លូវចិត្តហើយបើធ្វើហើយវាមានលក្ខខណ្ឌអញ្ចេះវាមានលក្ខខណ្ឌចុះខ្លាចអញ្ចេះខ្លាចអញ្ចោះព្រួយអញ្ចេះតិចវិតិចពីមុនធ្លាប់ច្រើនឥឡូវហ្នឹងវាតិចជាងមុនអត់គួរគិតអញ្ចឹងឯងព្រោះធ្វើបន់ហើយយើងសប្បាយចិត្តយើងរីករាយក្នុងផ្លូវចិត្តរបស់យើងគួរតែធ្វើរបៀបនោះតែព្រះសម្មាសម្ពុទ្ធសម្ដែងថាស្រែបន់ប្រកបដោយអង្គ8ហ្នឹងជាស្រែបន់ដ៏ប្រសើរគឺអ្នកបួសហ្នឹងត្រូវប្រកបដោយបដិបត្តិប្រកបដោយអរិយមគ្គប្រកបដោយអង្គ8ប្រការគឺបដិបត្តិក្នុងសមាទិដ្ឋិសមាសង្កប្បៈសមាវាចាសមាកម្មន្តៈសមាអាជីវៈសមាសតិសមាសមាធិបើសមណៈណាដែលបដិបត្តិនៅក្នុងអរិយមគ្គប្រកបដោយអង្គ8ប្រការនេះទើបជាស្រែបន់ដល់ប្រសាហើយនៅក្នុងសម្បត្តិរបស់ឧបាសកឧបាសិកាដ៏ល្អហ្នឹងក៏ព្រះសម្មាសម្ពុទ្ធសម្ដែងចំណុចមួយថាមិនស្វែងរកតក្កិណីយបុគ្គលខាងក្រៅព្រះពុទ្ធសាសនាទេព្រោះព្រះពុទ្ធសាសនានេះមានព្រះរតនត្រ័យសម្រាប់ឲ្យញាតិញោមជ្រះថ្លាបូជាអញ្ចឹងប្រសង់លោកបដិបត្តិនៅក្នុងមាគាដែលព្រះសម្មាសម្ពុទ្ធបានបង្រៀនហើយលោកបដិបត្តិល្អតាមមជ្ឈមាបដិបទាប្រកបដោយអង្គ8ប្រការបែបនេះខ្លួនលោកក៏ល្អហើយញាតិញោមមកធ្វើបុណ្យជាមួយព្រះសង្ឃក៏បានបុណ្យច្រើនហ្នឹងហើយអញ្ចឹងយើងសួរថាអ្នកខ្លះសួរថាមកសួរព្រះអង្គថាតើបុគ្គលឬគេនិយាយណាថាបុគ្គលគួរតែធ្វើទានជាមួយនឹងសាសនារបស់ព្រះសម្មាសម្ពុទ្ធសាវករបស់ព្រះសម្មាសម្ពុទ្ធប៉ុណ្ណោះបានហើយហ្នឹងគេមកសួរព្រះអង្គណាហើយបានជាគេសួរថាតើបុគ្គលគួរធ្វើទានជាមួយនឹងអ្នកណាសួរព្រះអង្គអញ្ចឹងព្រះអង្គឆ្លើយថាម៉េចគួរធ្វើទានបុគ្គលគួរធ្វើទានជាមួយនរណាដែលគេចង់ធ្វើព្រះអង្គអត់មានបដិសេធអត់មានកំណត់ថាគួរតែធ្វើជាមួយនឹងសាវករបស់ព្រះអង្គគួរតែធ្វើជាមួយព្រះពុទ្ធព្រះអង្គអត់ថាអញ្ចឹងទេបើសំណួរសួរថាបុគ្គលគួរធ្វើទានជាមួយនរណាព្រះអង្គឆ្លើយថាគួរធ្វើជាមួយនរណាដែលគេចង់ធ្វើអញ្ចឹងគេធ្វើមួយណាក៏ធ្វើទៅប៉ុន្តែបើសួរថាតើធ្វើជាមួយអ្នកណាបានបុណ្យច្រើនជាងព្រះអង្គឆ្លើយថាធ្វើជាមួយនឹងអ្នកមានគុណធម៌អ្នកមានគុណធម៌គឺព្រះសម្មាសម្ពុទ្ធសាវករបស់ព្រះសម្មាសម្ពុទ្ធដែលបានបដិបត្តិដល់ត្រឹមត្រូវតាមអរិយមគ្គប្រកបដោយអង្គ8ប្រការដែលមានសិលសមាធិនិងបញ្ញាហ្នឹងហើយហើយនៅក្នុងចូលលក្ខ័យអនិតសោតបិដកលេខ20
ព្រះសម្មាសម្ពុទ្ធសំដែងអំពីសមណៈ4ពួកដែលមាននៅក្នុងព្រះពុទ្ធសាសនានេះព្រះអង្គសំដែងពីសមណៈទី1សមណៈទី2សមណៈទី3សមណៈទី4ញាតិញោមស្គាល់សមណៈ4ពួកទេសមណៈ4ពួកហ្នឹងគឺព្រះអង្គទ្រង់ត្រាស់សំដែងពីសមណៈដែលសម្រេចនៅសោតាបត្តិមគ្គនឹងហៅថាសមណៈទី1សមណៈទី2គឺសមណៈសម្រេចសក្កទាគាមិមគ្គសមណៈទី3គឺសមណៈសម្រេចអនាគាមិមគ្គសមណៈទី4គឺសមណៈដែលសម្រេចអរហត្តមគ្គហើយព្រះអង្គទ្រង់ត្រាស់សម្ដែងថាបើមានគេសួរថាតើសាសនាដតីមានសមណៈទាំងអស់នោះទេព្រះអង្គថាអត់មានទេសមណៈទាំង4ពួកនេះមានតែក្នុងព្រះពុទ្ធសាសនាប៉ុណ្ណោះមានតែក្នុងពុទ្ធសាសនាប៉ុណ្ណោះហេតុអ្វីពីព្រោះដែលព្រះសម្មាសម្ពុទ្ធសម្ដែងថាសមណៈទាំង4នេះមានតែក្នុងព្រះពុទ្ធសាសនាពីព្រោះមានតែព្រះពុទ្ធសាសនាប៉ុណ្ណោះដែលបានបង្រៀនអំពីបដិបទាដ៏ត្រឹមត្រូវមានបង្រៀនអរិយមគ្គដ៏ត្រឹមត្រូវគឺសិលសមាធិបញ្ញាហើយសាសនាដតីព្រះអង្គទ្រង់ត្រាស់សម្ដែងនៅក្នុងបៃដកភាគ16ក្នុងគម្ពីរមហាបរិនិព្វានសូត្រព្រះអង្គសម្ដែងថាមនាលសុផត្តៈតថាគតបានបួស50ឆ្នាំផ្លាយណាព្រះអង្គសម្ដែងអញ្ចឹងតថាគតបានបួស50ឆ្នាំផ្លាយតថាគតមិនដែលឃើញនៅបដិបទាដតីណាក្នុងសាសនាដតីឲ្យក្រៃលែងជាងសាសនារបស់តថាគតនេះឡើយដែលនាំសត្វលោកឲ្យចេញចាក់ទុកគឺអត់មានទេបងសំដែងថាអត់មានញាតិញោមព្រះសម្មាសម្ពុទ្ធបួស50ឆ្នាំផ្លាយពួកព្រះអង្គចេញបួសក្នុងអាយុប៉ុន្មាន29ឆ្នាំធ្វើតុក្រកិរិយាអស់6ឆ្នាំត្រាស់ដឹងបាន45ឆ្នាំអញ្ចឹងសរុបទៅប៉ុន្មាន6បូក45 51តែតាមពិតអត់គ្រប់51ពេញទេអញ្ចឹងបានព្រះអង្គសម្ដែងក្នុងទីហ្នឹងក៏50ឆ្នាំជាងឬក៏50ឆ្នាំផ្លាយខ្មែរយើងថាផ្លាយឬក៏ជាងហ្នឹងវាលើសបន្តិចមុននឹងព្រះអង្គត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធព្រះអង្គធ្លាប់ស្រាវជ្រាវស្វែងរកសាសនាដតីទៅរកសមណៈនេះទៅរកសមណៈនោះព្រះអង្គរកអស់ហើយតែអត់ឃើញមានសាសនាណាដែលបង្រៀនសត្វឲ្យចេញចាក់ទុកតែអញ្ចឹងព្រះអង្គរកឃើញនៅសច្ចធម៌ដោយខ្លួនព្រះអង្គឯងព្រះអង្គត្រាស់ដឹងនៅសច្ចៈហ្នឹងព្រះអង្គបង្រៀនដល់សាវកទាំងឡាយឲ្យត្រាស់ដឹងធម៌ហ្នឹងដែរតែអញ្ចឹងព្រះអង្គទ្រង់តែសំដែងអំពីសមណៈទាំង4ហ្នឹងមានតែក្នុងព្រះពុទ្ធសាសនាហើយញាតិញោមទាំងអស់គ្នាមានសមណៈក្នុងពុទ្ធសាសនានេះជាស្រែបុណ្យដ៏ល្អពីព្រោះព្រះសម្មាសម្ពុទ្ធសំដែងថាមានតែក្នុងសាសនានេះអញ្ចឹងញាតិញោមអត់ចាំបាច់ទៅស្វែងរកនៅសមណៈនៅសាសនាឯណាឲ្យជាស្រែបុណ្យដ៏ប្រសើរដូចជាព្រះសង្ឃក្នុងព្រះពុទ្ធសាសនានេះឡើយសំដែងបែបនេះហាក់បីដូចជារើសអើងតែតាមពិតមិនមែនរើសអើងទេជាការបង្ហាញអំពីគុណធម៌ប្រសិនបើអ្នកបួសមានការប្រព្រឹត្តប្រតិបត្តិល្អញាតិញោមក៏សប្បាយចិត្តក្នុងការធ្វើបុណ្យធ្វើទានជាមួយមែនអត់ញាតិញោម